បាទជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីទេសភាពនៅស្រុកស្រែចម្ការហើយថ្ងៃនេះខ្ញុំទើបមកដល់ផ្ទះពីល្ងាចមិញហើយព្រលឹមឡើងក៏ធ្វើវីដេអូនេះឡើងដើម្បីចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានមើលហើយនេះគឺជាផ្ទះផងខ្ញុំផ្ទះផងខ្ញុំគឺនេះទេផ្ទះឈើទេណាជីវភាពមិនសូវជាធូរធារអីមែនទេហើយនេះគឺជាគូនេះគឺនៅក្នុងព្រៃណាបងប្អូននៅដាច់ពីគេផ្ទះខ្ញុំណាគឺបងប្អូនមើលឲ្យមើលខាងក្រោយនោះណាខាងក្រោយនោះភ្នំគឺផ្ទះខ្ញុំអត់មានផ្ទះពីណានៅចិត្តខាងនឹងទេគឺនៅតែឯងហើយខ្ញុំធំឡើងកាត់ជីអីគឺនៅនឹងឯងហើយនោះគឺជាផ្ទះមួយខ្នងធ្វើពីឈើនេះមួនសនោះផ្ទះនោះមួយខ្នងធ្វើពីឈើណាអញ្ចឹងតិចទៀតគឺខ្ញុំនឹងទៅថតសកម្មភាពទូទៅនៃចម្ការហ្នឹងហើយផ្ទះហ្នឹងឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងតោះโอเคតែមុននឹងទៅយើងទៅធ្វើអីហូបបន្តិចសិនណាធ្វើអីហូបបន្តិចសិនធ្វើអីហូបតោះយើងទៅទាំងអស់គ្នាโอเคឥឡូវអ្នកទាំងអស់គ្នាស្អិនហើយនេះណាស្អិនហើយអញ្ចឹងថ្ងៃហ្នឹងយើងហូបបាយព្រឹកសិនអានេះសាច់មាន់ដែលគាត់ឮថាខ្ញុំមកពីមិសលមិញគាត់បានធ្វើទុកឲ្យអញ្ចឹងងាយមិញហូបអស់ខ្លះនៅសល់មួយផ្លូវហើយអញ្ចឹងយើងហូបបាយព្រឹកទាំងអស់គ្នាសិនតោះI'm sorry.
េវិលមកជួបគ្នាសាស្ត្រថ្មីអ្នកទាំងអស់គ្នាអឺឥឡូវហូបបាយព្រឹករួចហើយហើយនេះគឺជាទេសភាពសុខស្រែចាំងមែនទែនមើលសុខឃើញទេអ្នកខ្ញុំសរេសិនសរេឲ្យបាទហើយមិញបាយព្រឹកហើយដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងអឺផ្ទះខ្ញុំអត់មានភ្លើងអគ្គិសនីអីប្រើទេគឺប្រើទាំងសូឡាមួយទូចហើយខាងក្រោយខ្នងខ្ញុំនេះគឺជាទេសភាពវាលស្រែគឺព្រោះហើយហើយតែអត់ទាន់មានទឹកមានអីទេអត់ទាន់មានភ្លៀងហើយនេះគឺជាតំបន់ព្រៃស្ងាត់ណាបងប្អូនអត់មានឡានឬសុបសំឡេងឡានសំឡេងម៉ូតូអីបើកទេដោយសារវានៅដាច់ពីគេតែទៀតខ្ញុំថតឲ្យអ្នកទាំងអស់គ្នាឃើញនៅពីខាងលិចនេះគឺមានភ្នំមានភ្នំហើយខាងជើងនោះព្រៃសត្វព្រៃហើយខាងត្បូងនេះវាស្រែហើយដូចអ្នកទាំងអស់គ្នាឃើញវីដេអូតែមិញអញ្ចឹងគឺការដាំបាយចំណិនអីគឺដាំនៅដីទេគឺដាំនៅដីដោយដុតអស់ដូចអ្នកទាំងអស់គ្នាឃើញមិញអញ្ចឹងហើយខមមិនជាការតែនេះដែរគឺសប្តាហ៍ថ្ងៃគឺឪពុកម្ដាយខ្ញុំគាត់តាមអញ្ចឹងឯងតាមនិយាយរួមគឺនៅទីនេះគឺបែបធម្មជាតិហើយស្រស់ស្រាយមែនទែនហើយដូចខ្ញុំកំពុងអង្គុយហ្នឹងអ្នកអរគេឃើញខ្យល់បក់ត្រជាក់ណាបានអញ្ចឹងអរគុណអ្នកទាំងអស់គ្នាតិចទៀតយើងនឹងទៅមើលទេសភាពទូទៅថាតើក្នុងចម្ការហ្នឹងមានដំណាំអីខ្លះហើយព្រៃភ្នំក៏ដូចជាអវ័យផ្សេងទៀតដែលខ្ញុំនឹងចង់បង្ហាញឲ្យអ្នកទាំងអស់គ្នាឃើញបាទអរគុណបាយThank you.
Thank you.